Hãy thấy mình cài nhưng
ចង់សួរបងថាផ្លូវណាទៅទន្លេបាទីបងខ្ញុំប្រាប់កូនឲ្យហ្នឹងឃើញចុះមកអញជួយជួយទៅមកផ្លែបានជួយមកជីវិតក៏បានដែរហឹមច័ន្ទអើយរះសានល្អម្លេះទេប៉ុន្តែមានមេអ្នកនៅសែនឆ្ងាយថ្ងៃណាបានណេបនឹកកាយបើនៅឆ្ងាយឈូងមិនដល់ចាប់ចិត្តបើសិនខ្ញុំជាគូពិតនាំទួងចិត្តខ្ញុំទៅជាមួយផងហ្គែនស៊ឺបឺកឈ្ងុយស្រាបៀរអាល្លឺម៉ង់ឆ្ងាញ់លើសពីស្រាបៀរធម្មតា